ทะเลนังบานนี่สะอาดไปบางโอมันนุ่งไปจกวันงานยันแทน น้ำยานี่ต้องเผ็ด ก็สลักแก๊สบานยามเลยอันนี้เริ่มล้างđãร้อนขับร้อนนั่งเลยไม่ยืนกำดัง เอาต้นเบอร์ ขอบคุณเชิญbà dừng nuôi thóm ai baแต่สุดใจบางโปนบาไงนี่ขยมมอเลงก็สลักแก๊สไงนี่บางโปนนี่ปะเดเวนสำหรับจอดร้านทมตัวเลหรอเหนื่อยให้นี่เจาะโจtừก็สลักแก๊สเหนื่อยนั่งไอ้บอกปนอะไรtừตุสนาจมูกยมต่างออกเนี่ยตาในขนมก็สลักแก๊สนึงบาเมียนอีกกี่ค่ะนั่งไงนี่บางปนคลองทีเจาะโจเกสอาร์ตนั่งไงไอ้อันนี้เฟอร์ปีมอใบเกรียมนั่งไงสอาร์ตนั่งไงนั่นไงบางปนโจมาขนมนี่ติเจาะนั่นไงบ่าโดยในไปพนมจังบ่าให้สมานี่ติเจาะมานั่นบางปนนี่คือแต่เพียบบ่าในก็สลักแก๊สบ่าคือสมาเนี่ยคือมีเพียบสอบการหลายๆได้ดิสาแต่ตอนมีเพียวเมาส์เหนื่อยไปปรักสุดได้บ่เมาส์มันได้ไอ้หมอเนี่ยเหมือนปีบางบอลโยชายขนมบิบานโอเคเหนื่อยสมบันเหมือนบ่เหนื่อยดอลลาร์ทำไมไอ้บ้านนี่ ดอลลาร์ใบเดียวโอเคนะมาโบนมาตอนนี้คือยังเตอติงสมบัติเนี่ยเหมือนปีให้โดเพชรจัดในขนมบานนะเพชรตั้งห้าเพชรตั้งห้านั่นไงโอเคใบลากดนี่โอเคโอเคจังโจ้หรือเปล่าโอเคบาทเอาคนเชิญนี่บางโปนะสมบัติโจตัวสนาใบลาอาโจโยกปองยามไอ้นึกขนมมีบ้านนั่นไงแบบนึ่งบางโปนี่โจมาเอาเพลียมในช่วยได้เมียนบาแต่ขมายโบราณสมัยหลวงแวะบาสะอาดนะบางโปเลยแต่ขมายบารัชนาบานสะอาดแมนแต่เนยโอเคให้ในที่นี้บองโปรดอาจมาเรียกสำเร็จบองแปะโบราณนะบากิเมียนจูลบากิเมียนจูลหรือก็บองโปรดมาสำหรับให้ทางพรีเวดดิ้งบาถอดรูปประเพณีสำเร็จแปะโบราณบาอะไรนี้ก็เกเมียนจูลได้นะไงให้ปะเป็นในขนมนึ่งสะอาดบองโปรดสะอาดบาเกมียนเรียบจอมบาดะกาชุกกาชุกลงตึกสะอาดบางโปนยังไงcái này ní kia bầm ra bà xôm đọt bài trường một lạng tới bà ok cho bông bồn lạng tầm 10 nhom chẳng á này tiệp bồ ra ní cái bạch bò kê bông bồn sạch nàyสะอาด
ស្អាតមែនតើបងប្អូនហ្នឹងហើយបាទនៅមុខនេះមានរូបចម្លាក់អប្សរាឆ្លាក់ពីឈើស្អាតផ្ទះនេះឈ្មោះល្វែងច័ន្ទបងឯងល្វែងច័ន្ទស្អាតណាស់បងប្អូនហ្នឹងឯងអានេះគេអាចមកថតរូបថតអី pre wedding បានមែនទេបងនៅក្នុងហើយយើងធ្វើជួលទៀតមែនទេចាអូយើងមើលមកក្រោយបន្តិចបាទមានអីគេខ្លះបាទនេះបរិវេណខាងក្រោយផ្ទះស្អាតនៅហើយខាងក្នុងមានបន្ទប់ទឹកបាទបន្ទប់ទឹកបាទបន្ទប់ទឹកលាងដៃអីស្អាតអូបិទណាស់ហើយបាច់រចនាស្អាតបងប្អូនហ្នឹងហើយនេះបងប្អូនប្លែកបាទនៅតុកបាទសសរធំណាស់ហើយពីយ៉ាងតុកបាយគឺធ្វើមកពីត្នោតបាទត្នោតបាទស្អាតមែនតើបងប្អូនហ្នឹងហើយនេះយើងគាត់ច្នៃធ្វើពីត្នោតខ្មែរសម្រាប់តុកកៅអីហ្នឹងបាទស្អាតណាស់ហ្នឹងហើយហើយបរិវេណនៅកណ្ដាលបាទមានអាងហែលទឹកធំបងប្អូនអញ្ចឹងមានន័យថាបើសិនយើងមកលេងគ្រួសារមានកូនអីអាចហែលទឹកបានបាទអាចហែលទឹកបាននេះសម្រាប់កូនក្មេងតូចហើយទីតាំងនេះសម្រាប់បាទយើងមនុស្សធំអាចចូលហែលបានយ៉ាងស្អាតបាទហើយក៏មានម៉ាតលក់អីដែរបងប្អូនម៉ាតបាទមានដូចជាការ៉េមានអីក្មេងៗគាត់ចូលចិត្តអាចញ៉ាំបានហ្នឹងហើយប្រភេទម៉ាតបាទនេះហាងកាហ្វេសម្រាប់អាចចូលញ៉ាំបានដែរដូចគ្នាហ្នឹងហើយ coffee shop ហ្នឹងហើយបាទស្ងាត់ល្អ
นี่มีกระไรสำหรับไม่กอดมากอดอาจเล่นบ้านน้องนี่ไงเพลย์กราวน์ให้มีสเปียนเชอร์បាទសុស្ដីអូនឹងបងប្អូនស្មាននឹងបើមិនចាប់ផ្ដើមរៀបចំហើយមែនទេស្មានមកមនុស្សច្រើននៅនឹង10 11មនុស្សច្រើនណាបងប្អូនហ្នឹងហើយអូខេនេះគឺកន្លែងលក់ម្ហូបអាហារបាទសម្រាប់បងប្អូនយើងចូលទស្សនាហ្នឹងហើយខាងនេះមានផ្អែមណាមានសណ្ដែកមានអីណាអញ្ចឹងបុគ្គលិកនៅហ្នឹងគឺពីច្រើនគឺគាត់ពាក់ស្លៀកពាក់សម្លៀកបំពាក់បុរាណហ្នឹងហើយដូចខ្មែរមកណាពីសម័យលងវែកបាទសួស្ដីខាងនេះលក់មីជូរហ្នឹងហើយនេះបងប្អូនតំណងហ្នឹងមកច្រកទៅមាត់ស្ដោយហ្នឹងហើយមីជូរនេះរសជាតិអំបិលចង់ហើចង់អីគេនេះអំបិលបុកហ្នឹងហើយស្អាតចុះនេះការ៉េមខ្មែរណាអត់ទាន់មានខាងនោះមានលក់ street food បាទខាងនេះមានបុកបាទសួស្ដីមានបុកល្ហុងអូបន្លែស្រស់ៗបងប្អូននេះហ្នឹងហើយព្រលឹមឡើងចាត់ខ្លួនឯងធ្វើខ្លួនឯងអូបាទចាត់ខ្លួនឯងធ្វើខ្លួនឯងហ្នឹងហើយបន្លែអ្នកស្រុកមកចាត់អូបាទអូខេនេះបន្លែស្រស់ៗល្អណាស់បងប្អូនហ្នឹងហើយបាទគាត់តែឃើញគ្រឿងគាត់ទៅតំណងនេះនេះហើយក្តាមក៏ល្អដែរអូនមើលនេះអូអនាម័យខ្ពស់អូននេះបាទហ្នឹងហើយចិត្តពីសុខភាពភ្ញៀវបាទចាហើយចានពួកខ្ញុំប្រើចានធម្មតាបាទចានអស់ពួកខ្ញុំយកចានហ្នឹងទៅចំហុយហើយតោះមកពួកយើងប្រើអត់ទាន់ម្ដងភាសាយើងអត់យើងចានយើងប្រើបានម្ដងយើងមិនអាចយកមកប្រើពីរដងអូអូខេហ្នឹងហើយគឺប្រកបដោយអនាម័យណាពោះអូខេហើយខាងនេះអូនេះនំបញ្ចុកមិញមើលឃើញអូនំបញ្ចុកមុខល្ហុងអូខេតំណងណាមើលយើងនៅចិត្តហ្នឹងធ្វើអូបាទនំបញ្ចុកហ្នឹងគាត់អ្នកបុរាណធ្វើអ្នកនៅចាស់ស្រុកហ្នឹងគាត់នៅបុរាណគាត់អត់ស្បាយគាត់នៅប្រើជើងប្រើដៃឡើយគាត់អត់មានអាម៉ាស៊ីនកិននោះអញ្ចឹងនៅម្ដុំណាវិញនេះខ្ញុំជិះទៅខ្ញុំឃើញគេនៅអាផ្លូវកណ្ដាលយើងហ្នឹងជិះទៅត្រង់អាផ្លូវមុខហ្នឹងហ៎ចាហើយបត់ស្ដាំទៅចាបត់ស្ដាំទៅឆ្ងាយហ៎ដូចជាមិនឆ្ងាយណាស់ហ្មងទេអញ្ចឹងហើយឃើញគាត់ធ្វើហ្នឹងទៅណាខ្ញុំឃើញគាត់ធ្វើហ្នឹងអូចង់ទៅមើលដល់ហ្នឹងអញ្ចឹងច្រើនគឺដៃហ្មងអត់មានជាផ្សេងអីទេអញ្ចឹងតែចាស់ហ្នឹងធ្វើអូហើយស្មានហ្នឹងគាត់កំពុងធ្វើណាខ្ញុំអត់ដឹងណាដោយសារថានេះគាត់មានគ្រប់គ្រងថាគាត់ធ្វើពេលល្ងាចវិញអូខេតែចាំមើលជិះទៅមើលតាមភូមិគេតិចអញ្ចឹងចានេះមានលក់ប្រហិតបាទអូនេះកន្លែងពិសេសបាទសួស្ដីបងអូយអានេះនំបញ្ចុកទឹកម្រេចហើយណាំយ៉ាខ្មែរនេះខ្មែរនេះណាំយ៉ានេះទឹកម្ហិចចាអូមានទឹកម្ហិចទៀតមិនបាច់ទឹកកពតទេណាសឡខាប់ល្អបងប្អូននេះខាប់ល្អណាស់ហ្នឹងហើយនេះយើងកម្ដៅទៀតមិនមែនបានក្ដៅអញ្ចឹងចា
អូនេះសុំមើលការរៀបចំបន្តិចនេះអូយសបៃថាទៅដងនេះដាក់ស្លឹកឈូក ចាមានឆ្អេដាក់ទឹកឈូកហើយយើងសម្រាប់ត្រចា ត្រនេះបងប្អូនអូការរៀបចំនៅនេះគឺប្រភេទខ្មែរបងអូយ អរគុណបង អរគុណច្រើនបងអូយនេះដងបង ហើយ ប្អូ មាន នម្ទេសហុយមានទេសគ្រាប់នៅខាងមុខនេះ នេះ ចា នេះនំបញ្ចុកមួយ បង ចា ច ន ង់ថែមក្រូចចង់ថែមម្ទេសហុយ អូ ម្ទេសហុយกันណាអំបិលម្ទេសសម្រាប់ញ៉ាំទឹកម្ហិច អូនេះ ក្រូច ក្រូចអូខេហើយខ្ញុំនេះចូលចិត្តម្ទេសនេះម្ទេសស្រស់នេះអូដាក់ម្ទេសនេះពីរ3ផ្លែសិនបងប្អូនហ្នឹងនេះយើងចាប់នេះហ្មងណា បងយកបាទបង ជាកិនចាប់ហ្មងណា ចាចា នេះបងប្អូនខ្ញុំចូលចិត្តម្ទេសនេះម្ទេសអាយសាត់នេះម្ទេសទៅហ្នឹងហ្នឹងហើយនេះខ្ញុំបញ្ចុកវល់នេះឆ្ងាញ់ទៅហ្មងនេះហើយម្ទេសនេះបន្តិចមកនេះរួយម្ទេសហុយនេះឆ្ងាញ់ណាស់ហ្នឹងហើយ ត្រូវទាំងអស់ នេះហ្នឹងហើយបងប្អូនឥឡូវ អរគុណបង បាទអរគុណអរគុណច្រើន សូមក៏ឲ្យខ្ញុំក៏បានដែរ អូខេ ឲ្យបាក់ចោលអរគុណបង ហ្នឹងហើយតោះបងប្អូនភ្លក់អាហារពេលព្រឹកនំបញ្ចុកខ្មែរសឡខ្មែរបាទខ្ញុំទាំងអស់គ្នានេះនំបញ្ចុកតំណក់បងប្អូននំបញ្ចុកបាទហើយសំខាន់ទឹកសឡសរត្រីឡើងខាប់នេះបងប្អូននឹងខាប់បាទហើយឥឡូវនំបញ្ចុកខ្ញុំអត់សូវចូលចិត្តអីខ្ញុំចូលចិត្តនេះម្ទេសបាទម្ទេសដាក់តែម្ទេសតែប៉ុណ្្នឹងមកបាទហើយមើលសាកភ្លក់មកឆ្ងាញ់ហ៎នំបញ្ចុកគេនេះឆ្ងាញ់បងប្អូនឆ្ងាញ់មែនតើបាទឆ្ងាញ់ណាហ្នឹងហើយរសជាតិឆ្ងាញ់បងប្អូននេះនំបញ្ចុកបាទញ៉ាំកន្លែងនេះមិនមែនថាយើងមកយើងប្រម៉ូតអួតទេអត់ទេហ្នឹងឆ្ងាញ់បាទរសជាតិគាត់ធ្វើឆ្ងាញ់មែនតើហ្មងសួស្តីបងអូមិញនំបញ្ចុកគាត់ឆ្ងាញ់មែនតើហ្នឹងហើយបាទនំនៅឆ្ងាញ់អញ្ចឹងណាមិញកាទៀវមួយចានហើយមកហើយខ្លាចអត់មានអីញ៉ាំដល់ពេលម្ដងនេះមានអីញ៉ាំឆ្ងាញ់ហ្នឹងហើយបងប្អូនហ្នឹងហើយបាទថ្ងៃត្រង់ហ្នឹងហើយហើយបរិយាកាសការរៀបចំអីស្អាតបងប្អូនណាហ្នឹងស្អាតហ្នឹងហើយស្អាតមែនតើហ្នឹងហើយបងអញ្ជើញទៅតាមស្ពានត្រង់ទៅយើងមានបុគ្គលិកយើងនៅនឹងទៀត អូខេហ្នឹងហើយអរគុណច្រើនបងបាទអរគុណបាទហ្នឹងហើយខាងនេះលក់អីគេបាញ់ឆាវហ៎ចាបាញ់ឆានោះពួកខ្ញុំពង អូខេហ្នឹងហើយហើយស្មានណាបានចាប់ដើមចំមិន តិចទៀត យើងតិចទៀតណាអូខេហ្នឹងហើយខាងនេះមានបាញ់ឆាវខាងនេះមាននំគ្រក់ហ្នឹងហើយហើយបាទខាងនេះមានស្ពានបាទហើយខាងនេះមានទូកបាទមានទូកខ្មែរបងប្អូនយើងអាចជិះលេងបានកំសាន្តនៅក្នុងបរិវេណហ្នឹងណាបាទខាងនេះមានស្ពានបាទស្ពានបដែតទឹកនេះបុគ្គលិកភាគច្រើនគឺគាត់ពាក់ឯកសណ្ឋានពេលនៃខ្មែរស្អាតបងប្អូនស្អាតហ្នឹងហើយបាទហើយមាន
เปลี่ยนโยลงโปนแบบกอดเมียนดำกาโอเคเดย์สองครั้งสะอาดหน่อยแบบกานี่บางโปนเมียนรีสอร์ทแบบที่เมียนรีสอร์ทรับเอาเยื่อกมองอาหารแหลกนะจุ่มหัวสายนะแบบสะอาดนี่บางโปนยังอายยามบายในกระจกพันเลยนะบานเลยไหลเคเรียบจอมท่มบ้านนี่รีสอร์ทบ้านเลยเลยอะไรยมจองดาเตอมือขมกเทียดบ้านเมียนในเกคลักหนึ่งไงแต่อะไรหนึ่งบ้านนี่เมียนบุกเลิกวัดเนยประจำการอันนี้ไอ้เกวิญญาณประตูหนึ่งอ๋อยังเลยซัวที่จะมาดอลให้ยังไงซามองมาทำไมยังดังท่าเนินดังมีเสียบกรรมไอ้เกคลายจังนั้นนะแต่โบราณที่ตุกกีตีไอ้เกตีโดนหาทานหาสำรองโอเคโอเคให้đây là nó thống ôn nè mà phải về kia nó người hay mà hay ta đó nè người được buồn thèm ta hay khả năng mình trồng tiền đấy hay nhiều chờ nữa nhiều chờ nữa ok nước đá mới khỏi thì mới miền bằng tiếp nữa đó từng quy lên bán nữa người sát nữa mà post sát người hay khả năng cái cho ai tới nhà bay man nàyนี่บางปนปะยากานี่เบอร์สัญญาในจิตติกรงพนมปิงมาอาจมาสำราญยามหาไงตรองจมูกกรมกุศลคือปะยากาละอให้เทสพิบสะอาดบ่าจังบานอาจมาเองจอยไลน์ในนี้บ้านยังไงสะอาดในขณะคือกิเมียนเทียบจอมกระจกประดับตึกบ่ากระจกประดับตึกโตยังở trong nhamตะเลือรีสอร์ทในข้างเลือนู้นกับบ้านเลยยังอาจจะเกาะกระจกตัวๆในบันไดตึกในข้างนอกtớiนั่นไงอากุนเชิญหน่อยอากุนแต่เมื่อกระจกบันไดตึกที่สั้นนั่นไงเห็นถนนบ่านี่ตุกบ่าตุกมาเยอะบางคนตุกมาเยอะอาชีพบ้านนี่บ่าอาชีพเลงตามตีบังทะเลนังบ้านนี่สะอาดบ่าคือเก็บจอมมอสะอาดนั่นไงอันนี้cái chỗประดับตึกของผมหนึ่งอาถ้าอดจองเนื้อเลือกกันมาในกระบาดหนึ่งไงคือปะยากาสะอาดหนึ่งไงนี่cái chỗประดับตึกบายืนเมียนดังรับเกณฑ์อย่างนั้นนะหนึ่งไงสะอาดหนึ่งให้มีcái chỗเชิญยังปะยากาเนี่ยนี่คือสะอาดแบบไม่ให้ทมก็ไหลทมเทียดหนึ่งไง
hay sầm khá là cái lại mùi muối cứ cái miền điệp chòm cái lại sao giờ miền cồn tôi ấy vì miền ấy khăng chẳng á và sạch là người hay khang nông ní miền restaurant đầm đầm là người hay cái này ní một bồn như cái này chụp ảnh là ha bà mê trong thư bà tập rạp bà nhiều mà lên anh ấy cái này rạp bà sạch bông bồn sạch tục tực cái xã đó một này chụp tục tực pro này nào với bọn khán này với nhà ô là khán học với nhà ô ok ok chụp tục tực với dân là ngày trong sập đá ở đằng tây na ấy cứ ai mau lên thì ban bà gia ca cứ dương relax á việc ngọc ngạt hay là xuất đây hay mình dừng miền cồn máu mình lỏ này còn màu nếu mà bồn là nơi càng lứa restaurant dừng miền spiên đà từ làng lớn đó nhưng ở trong nham nơi cái cho hả brand tức mấy những ai nham nơi lừa đi bán này restaurant cái phần lừa tiệt hay chẹt này đây trong làng tầm mơ lơ tích và restaurant bà spiên là sát một bốn sát này ní là này khang lơ một bốn restaurant được này khang lơ bà dương ở trong nhà này khổ mấy ai làng một lơ của bà này mà hay cái miền batu private muối nè bà private tại tại lại muối nè nhưng ai cái mong kia batu chân các bán này sạch và Pak Yakaนี่มาปนพระบ่าnhom selain kelain pihak kita lên đi muối như vậy nè tham chụp bờ ray nâng ở bên trên và cứ miền phạ nâng lọ bên trên này của dương ở trong cái lại rùm đi tha nó cứ thùng po lại xay bờ ray chẳng á này nhiều mà bộ nè sân khăn nơi cái này miền đào bộ xã nữa này hay mà lúc từ chơi vừa ở sầm rọc cái này đặt than nên cần là xã này hay tẹt tiên từ chợ muốn đi chợ này từ chợ miền ca và xã này khả năng mình lội kế này lật chụp ô bà em đây nữa ok này hai tập lót từ vinh hai bye bye ở con chợ này thằng nó ăn miếng ấy thiết đây nữa ăn đây nè
សម្រស់ផ្កាយឈូកបាទស្អាតរំស្រស់ស្រាយបងប្អូនហ្នឹងហើយ អាងតែគេធំហ្នឹងឯងធំនេះមានឡានជិះជូនដល់លេងទៀតបងប្អូននៅក្នុងភូមិហ្នឹងណាហ្នឹងហើយនេះមានបងប្អូនយើងមកលេងហើយស្អាតហ្នឹងហើយមានបងប្អូនយើងកំពុងមកទស្សនាប្រាសាទហ្នឹងហើយយើងហៅចូលអត់លេងអូនេះម្នេះបានថាដល់ទៅថានេះបាទខប់ជុំគ្នាអត់ទេខប់4មកចូលតាម